សួស្តីអ្នកនរគ្នាឥឡូវខ្ញុំហៃមារីគឺនៅប៉ោកៃសាខាទូកកឆៃណាថោន Yes ហើយម៉ោងថ្ងៃនេះគឺខ្ញុំញ៉ាំបាយពេលថ្ងៃហើយសឡប់ប៉ុណ្ណានឹងឯនៅប៉ោកៃឥឡូវនេះគឺកំពុងតែមាន promotion ពិសេសមួយសម្រាប់សិស្សសាលាក៏ដូចជាអ្នកធ្វើការជាលក្ខណៈ line set ត្រូវអត់មារីនឹងហើយសិស្សសាលាមែន3រៀលអ្នកធ្វើការអ្នកធ្វើការ4រៀលកន្លះនឹងហើយប៉ុន្តែពេលមកញ៉ាំកុំភ្លេចកាន់ ID cardអាកាសរបស់យើងនេះឬក៏ការធ្វើការមកផងដើម្បីបញ្ជាក់ថាយើងជាអ្នកគេអញ្ចឹងដើម្បីគេបញ្ចុះតម្លៃឲ្យក្នុងហ្នឹងគឺមុខម្ហូបមានច្រើនមុខមែនតើអ្នកនរអស់គ្នារើសតែអ្នកនរអស់គ្នារើសបានម្ហូបពីរមុខហើយសឡមួយមុខហើយតែមានម្ហូបច្រើនមុខអញ្ចឹងនិយាយថាមានម្ហូបច្រើនមុខហើយគេដូរម្ហូបរាល់ថ្ងៃគេដូររាល់ថ្ងៃត្រូវអត់ចង់ផៅស្បៃបុគោសាស្បៃបុគោបុគោអានេះអានេះមួយនេះនេះនេះត្រៃច្រើនមែនតើសឡសឡសឡនេះមួយទៀតហើយមួយទៀតហ្នឹងគឺបានទឹកតែអមតៈមកកៅនិយាយទៅផឹកអស់ដាក់ចូលថែមហ្នឹងដាក់តូថែមដាក់តូថែមទៅបើចង់បានរបៀបទឹកផ្សេងម៉ូតថែមតម្រៀលទៀតទេទឹកផ្សេងម៉ូតដូចទឹកក្រៅខ្នងនេះអត់ទេខោហើយខោហើយមិនចាស់ដូចជាទឹកទឹកកូកា soft drink ទៅថែមរៀលទៀតមារីផ្លែកនិយាយឆ្លាក់ខ្លួនឯងរហូតគេនិយាយចំណិតចឹងមិនម៉ូតអូខេសូចឹងហែងញ៉ាំអីខ្លះមកហីហើមហូបពីរមុខហើយសឡមួយមុខញ៉ាំសាច់មាន់ហើយនឹងសាច់គោអេអេបាញ់ទៅជុកសាច់ឆាអីមាន់សាច់គោហើយសាច់ថៃសាច់ជុកឆាជូអែមហើយនឹងម្ជូរវៀតណាមគេប្រាប់ឡើងមុនអាយញ៉ាំលើកបាយប្រហាច់និយាយទៅចូលអស់ហើយសូនេះគឺអញ្ចែឡាញ់សេតខ្វាក់ចាំងចាំងមកនេះគឺឡាញ់សេតទេសូនេះឡាញ់សេតចាំប្រមូលអាចារ្យទៅចាប់ទៅវិញនេះគឺឡាញ់សេតទាំងចាក់ប្រកបឡើងទៅប្រកបនេះឡាញ់អស់ហើយមើលអេឡាញ់សេតចិញ្ចេះហើយសឡក់បើសិនជាពីណាគេគាត់ធ្វើការក៏ដូចជាសិក្សានៅចិត្តសាខាប៉ោកៃឆៃណាថោនទូកកនេះកុំភ្លេចអញ្ជើញមកមកហើយpromotion នេះគឺចាប់ដើមពីខែ4ថ្ងៃ1រហូតដល់គេចង់ម៉ូតឈប់ពេលណាគឺពេលហ្នឹងចង់ដឹងហើយណាគេដែលគាត់សិក្សានៅចិត្តនឹងក៏ដូចជាធ្វើការនៅចិត្តសាខាប៉ោកៃទូកកឆៃណាថោនកុំភ្លេចអញ្ជើញមកញ៉ាំឡាញ់សេតដែលពួកខ្ញុំមានញ៉ាំញ៉ាញ់អូញ៉ាញ់ញ៉ាញ់អញ្ចឹងកុំភ្លេចមកផងហ្នឹងអរគុណអរគុណសម្រាប់ការទស្សនាវីដេអូនេះពីខ្ញុំហៃម៉ាធីបាយបាយអេហ៎អាយមើលឡោអូនជូនណា